Som anumo tani. Nong thay prakam doy nakhatarik dam pawo susday ni khyom prakarunat maphiep som damnang da prasang krom aphibal wat kanakamka riep cham bon nei wat muni sadaram som praken nik chut damnang dal puttamien makichon puttaboy sat saprachon chit chngai meta chriep ampi bon visakha buochea dan neng proprutu nuk nang wad munisitaram rat munisota sang rat amrik dan mien kamuthi doi toh tuh nih bon visakha buochea chit ngay da sepkhan nuk nang tenien temlok nai paputa sasana kecea kibir rumlik dal maha putika bay dan ban kat lang kenong khai visakha buoramay. នៅថ្ងៃសុំឆ្នាំចពុទ្ធិកាដំបងគឺពេលដែលព្រះពុទ្ធត្រង់បានប្រសូតនៅព្រឹត្តិការណ៍បន្ទាប់ទៀតគឺព្រះពុទ្ធត្រង់ត្រាស់ដឹងនៅថ្ងៃពុទ្ធឆ្នាំរកានិងព្រឹត្តិការណ៍ចុងក្រោយគឺពេលដែលព្រះពុទ្ធត្រង់យាងចូលបរិនិព្វានដោយអនុបាទិសេសនិព្វានក្នុងឆ្នាំម្សាញ់ ជារៀងរាល់ឆ្នាំនៅពេលដែលថ្ងៃដ៏សំខាន់នេះបានមកដល់យើងជាពុទ្ធសាសនិកជនតែងឆ្លៀតយកឱកាសដ៏ប្រសើរនេះដើម្បីធ្វើការគោរពបូជាដល់ជ្រាលជ្រៅចំពោះព្រះសម្ពុទ្ធដើម្បីសម្ដែងការដឹងគុណចំពោះព្រះករុណាធិគុណរបស់ព្រះអង្គដែលទ្រង់បានប្រោសដល់មនុស្សសត្វទាំងឡាយទាំងពួងនៅថ្ងៃនោះ យើងបានលះបង់ការងារប្រចាំថ្ងៃដោយធ្វើបុណ្យកុសលទាំងឡាយដើម្បីឲ្យបានទទួលផលានិសង្សដោយប្រព្រឹត្តនៅមេត្តាធម៌រក្សាសីល5សីល8និងធ្វើសមាធិកម្មដ្ឋានជាដើមការប្រព្រឹត្តបែបនេះហៅថាការគោរពបូជាដល់ជ្រាលជ្រៅចំពោះគុណធម៌របស់ព្រះត្រៃរតន៍ឬត្រៃសរណគមនៃព្រះពុទ្ធសាសនា កាលបរិច្ឆេទបុណ្យនៃវិសាខបូជាថ្ងៃសៅរ៍14កើតខែវិសាខឆ្នាំកាលឆ្នាំខាលពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី14ខែឧសភាគ្រិស្តសករាជ2026ម៉ោង8:00នាទីព្រឹកជួបជុំពុទ្ធបរិស័ទថ្វាយព្រះមធុបាយៈនិងសក្ការៈបូជាដល់ព្រះពុទ្ធរូបនៅឯប្រវៀនចុងខាងលើ ម៉ោង8:30នាទីព្រឹកនមស្ការធ្វើកិច្ចវត្តរតនាយាងព្រះបរមសារីរិកធិបមកតម្កល់នៅប្រវៀនចុងខាងក្រោមម៉ោង9:45នាទីជួបជុំព្រះសង្ឃពុទ្ធបរិស័ទប្រកាសវិសាខបូជាវេសក្ការៈវិសាខបូជានិងសូត្របទបត្យាវត្តនមោ នៅសមាទានដូចជាសិលប្រសង់បណ្ឌបាតផតានុមោទនីបង្សកូលឧទ្ទិសកុសលលោកដល់មករសៀលជួបជុំប្រសង់ពុទ្ធបរិស័ទសូត្រប្រត្រៃវិដប់ប្រវិន័យប្រសូតនិងប្រវិធម្មព្រមទាំងធម្មកថាថ្ងៃអាទិត្យ 15 កើតខែវិសាខត្រូវថ្ងៃទី15ខែឧសភាឆ្នាំ2022ម៉ោង9:30នាទីនមស្ការ ព្រះរតនត្រ័យសូត្របទបត្យាវត្តនៅម៉ោង8:00នឹងសមាទានសិលម៉ោង10:30នាទីពុទ្ធបរិស័ទរាប់បាទនឹងវេផតដល់ព្រះសង្ឃផតានុមោទនីបង្សកូលម៉ោង1:00រសៀលសូត្រប្រត្រៃវិដប់ប្រវិន័យប្រសូតប្រវិធម្មរហូតដល់ម៉ោង3:00រសៀលផ្សាយមេត្តាធម៌ឧទ្ទិសបុណ្យកុសលនិងស្វាធ្យាយធម៌ដាក់តុងជាកិច្ចឆ្លងបុណ្យនេះជាសេចក្តីប្រគេនជូនដំណឹង ស្ដីអំពីបុណ្យវិសាខបូជាដល់ព្រះសង្ឃដែលញាតិញោមពុទ្ធបរិស័ទនៅតាមកម្មវិធីតាមកាលបរិច្ឆេទដែលប្រព្រឹត្តទៅថ្ងៃ14ដល់15ខែឧសភាបាទដូច្នេះសូមនិមន្តព្រះសង្ឃញាតិញោមពុទ្ធបរិស័ទចូលរួមឲ្យបានច្រើនអធិកអធមហើយសូមជម្រាបសួរនាងខ្ញុំសុជាត្រាហើយនិងក្រុមរីយើងទាំងអស់គ្នាសូមជូននៅ បរិឆេទបុណ្យដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី14កើតខែពិសាខ
ឆ្នាំខាលពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី14ខែឧសភាគ្រិស្តសករាជ2022ដូច្នេះកម្មវិធីបន់នៅម៉ោង8ព្រឹកពួកយើងនឹងមានកម្មវិធីថ្វាយវត្ថុបាយាសនិងសក្ការៈបូជាដល់ព្រះពុទ្ធរូបនៅព្រះវិហារជាន់ខាងលើហើយនឹងម៉ោង 8:30 នាទីនមស្ការកិច្ចវត្តអរតនីយានព្រះបរមសារីរិកធាតុមកតម្កល់នៅព្រះវិហារជាន់ខាងក្រោមហើយនឹងម៉ោង 9:45 នាទីជួបជុំព្រះសង្ឃពុទ្ធបរិស័ទប្រកាសវិសាខបូជាវេសការៈវិសាខបូជានិងសូត្របទបទសាវត្តអ្នកម៉ោ8មេនិងសមាទានសិលព្រះសង្ឃបណ្ឌបាទនិងផតានុមោទនីប៉ាន់ស្កូលឧទ្ទិសកុសលម៉ោង1រសៀលសូត្របត្រៃបិដកនិងធម្មកថាហើយនៅថ្ងៃអាទិត្យទី15កើតខែពិសាខឆ្នាំខាលពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី15ខែឧសភាគ្រិស្តសករាជ2022ម៉ោង9កន្លះនាទីព្រឹកអ្នកមាសការដល់ព្រះរតនត្រ័យសូត្របទបស្យវត្តអ្នកម៉ោ8មេនិងសមាទានសិលម៉ោង 10:30 នាទីពុទ្ធបរិស័ទរាប់បាតនិងវេភ័ណ្ឌដល់ព្រះសង្ឃនិងផតានុមោទនីបាំងស្កូលម៉ោង1រសៀលសូត្របត្រៃបិដកមានព្រះវិន័យបិដកព្រះសុតានបិដកនិងព្រះអភិធម្មបិដកម៉ោង3រសៀលផ្សាយមេត្តាធម៌ឧទ្ទិសបុណ្យកុសលនិងស្វាធ្យាយធម៌ដាក់ទុំចុះជាកិច្ចឆ្លងបុណ្យហើយដោយការប្រកាសដូច្នេះសង្ឃឹមថាពុទ្ធបរិស័ទយើងទាំងអស់គ្នាទាញយកប្រយោជន៍នៃថ្ងៃបុណ្យវិសាខបូជាដើម្បីយកពេលមួយថ្ងៃនេះលះបង់ហើយនឹងការបរិច្ចាគដោយចំណាយពេលវេលាហើយនឹងមកធ្វើបន់រួមគ្នានៅវត្តមនីស្តារាមនេះឲ្យបានកកកដើម្បីរំលឹកដល់ព្រឹត្តិការណ៍ទាំង3នៃខែវិសាខគឺព្រះអង្គបានប្រសូតហើយនឹងព្រះអង្គបានត្រាស់ដឹងហើយនឹងថ្ងៃចុងក្រោយដែរព្រះអង្គបរិនិព្វានចា៎នឹងខ្ញុំមានតែប៉ុណ្ណេះសូមពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិគ្គាណៈកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាសាធុសាធុសាធុថ្ងៃវិសាខបូជាជាថ្ងៃព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វានសូមពុទ្ធបរិស័ទអញ្ជើញចូលរួមបន់វិសាខបូជាទាំងអស់គ្នាសូមអនុមោទនាសាធុសាធុសាធុថ្ងៃវិសាខបូជាជាថ្ងៃព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វានសូមពុទ្ធបរិស័ទអញ្ជើញចូលរួមបន់វិសាខបូជាទាំងអស់គ្នាឲ្យបានកក់ក្ដៅ